ជនជាតិចិនម្នាក់ទទួលថ្នាំញៀនបង្កប់ជាមួយនឹងចំណីសត្វផ្ញើពីអាឡឺម៉ង់ជិត100គីឡូក្រាមតាមប្រេសនីកម្ពុជាហើយជាពលរដ្ឋយើងមិនទៅបើសិនជាធ្លាយទៅហើយមកពីមុននោះប្រមាណហ្នឹងហើយនេះទៅដឹកមករឿងអារឿងប្រមាណរឿងទៀតបាត់ឈឹងហ្នឹងអញ្ជើញចាថ្នាំញៀនលក្ខបង្កប់ជាមួយចំណីសត្វប្រមាណជិត100គីឡូក្រាមដែលស្មើដែលផ្ញើមកពីប្រទេសអាឡឺម៉ង់តាមប្រេសនីកម្ពុជាត្រូវកម្លាំងសមត្ថកិច្ចបង្ក្រាបបាននិងចាប់ខ្លួនជនជាតិចិនបានម្នាក់នៅថ្ងៃទី11ខែសីហាឆ្នាំ2018នេះសមត្ថកិច្ចបានប្រតិបត្តិការបង្ក្រាបការលាក់បង្កប់គ្រឿងញៀនមកពីប្រទេសអាឡឺម៉ង់នៅចំណុចប្រៃសណីយ៍កម្ពុជាផ្លូវលេខ102សង្កាត់វត្តភ្នំខណ្ឌដូនពេញលទ្ធផលឃាត់ខ្លួនជនជាតិចិនម្នាក់ឈ្មោះហ្សាងស៊ីងចា៎ហ្សាងស៊ីងភេទប្រុសអាយុ33ឆ្នាំនឹងរឹបអស់វត្ថុបានឈ្មោះយ៉ាវយ៉ាវសេយេយ៉ាវសេយេចិនលើសអីចា៎នឹងរឹបអស់វត្ថុតាងគ្រឿងញៀនប្រភេទថ្នាំក្របឡូហ្គោ LV Extra C ចា៎ MDMA ទម្ងន់សរុប98គីឡូក្រាមដែលបានធ្វើឡើងដោយមានកិច្ចសហការគ្នារវាងកម្លាំងជំនាញនាយនៃនាយកដ្ឋានសន្តិសុខទីក្នុងជាមួយកម្លាំងចម្រុះប្រចាំការនៃប្រេសនីកម្ពុជាដែលដឹកនាំសម្របសម្រួលពីលោករៀលសុផិនព្រះរាជអាជ្ញារងនៅថ្ងៃទី7ខែសីហាឆ្នាំ2018ការបង្ក្រាបករណីដឹកជញ្ជូនគ្រឿងញៀនតាមប្រេសនីដែលផ្ញើចេញពីប្រទេសអាឡឺម៉ង់មកប្រទេសកម្ពុជាដោយលាក់បង្កប់ជាមួយនឹងចំណីសត្វក្រោយឃាត់ខ្លួនបានជនសង្ស័យសមត្ថកិច្ចបានបញ្ជូនទៅការិយាល័យជំនាញដើម្បីធ្វើការសួរនាំនិងកសាងសំណុំរឿងចាត់តាមការបន្តតាមនីតិវិធីចា៎បាទអញ្ចឹងមានការប្រួយបារម្ភមែនសម្រាប់ស្រុកយើងគឺបើនិយាយទៅខ្វះបច្ចេកវិទ្យាចា៎ច្រើនទៅបានផ្ញើមកបានតាមប្រៃសណីនេះគឺមកតាមយន្តហោះចា៎ហើយអាចឆ្លងពីអាឡម៉ង់មកដល់ខ្មែរមែនលេងណាចា៎ហើយអានេះពីឡមងគេឆៃអត់ឃើញទៀតមិនដាបាទចាគាត់និយាយមកយ៉ាងស្រួលណាចាបាទមកយ៉ាងស្រួលពួកអីថ្នាំអសតឬក៏អីជីចំណីសត្វចំណីសត្វបាទយូរយីចំណីសត្វទេអត់អីទេប៉ុន្តែម៉ែប្រកបសិទ្ធិវត្ថុចាហ្នឹងវាគ្រប់ដូចគ្នាបាទបំពល់បកឋានហើយកន្លងមកក៏ខាងខ្ញុំនេះធ្លាប់ទទួលបានមិត្តភ័ក្តិមិត្តភ័ក្តិបែបបណ្ដាស្គាល់គ្នាសោះបាទសិនតែផ្ញើមកពីអាមេរិកគេអួតថាគេសិនតែហ៊ានអាមេរិកបាទហើយបែកវាយនៅអ៊ីរ៉ាក់ទៅត្រូវគេបានផ្ដាច់ខ្លួនឥឡូវលុយគេមានរាប់លានបាទ35,000,000ដុល្លារអាមេរិកបាទគេថាឲ្យខ្ញុំផ្ញើអ៊ីមែលអីហ្នឹងទៅគេផ្ញើលុយមកឲ្យបាទបាទអស់លោករៀនបោកប្រាស់បាទណាបោកបោកប៉ាធំចប់ហើយអត់ចេះទេដឹងអ៊ីមែលមិនផងគាត់បុគ្គលិកថាប៉ាធំជួយផ្ញើនោះតាមអ៊ីមែលឲ្យខ្ញុំតិចមកអ៊ីមែលមិនខ្ញុំអត់ស្គាល់មុខអ៊ីមែលទេផងមែនមិនចេះទេប៉ុន្តែជួនកាលយើងធ្វើល្ងងខ្លះទៅព្រោះថាអ្នកដែលលោភលន់ទេដែលចង់បានលុយ35លានដុល្លារអាមេរិកនោះបាទគេថាឲ្យខ្ញុំគេនិយាយក៏មានតំណងរបស់គេឲ្យយើងទុកចិត្តបានបាទគេថាគេឲ្យយើង 35% ឲ្យតែយើងទទួលចាំទទួលប្រអប់ហ្នឹងចា៎បាទគេបង្ហាញប្រអប់យ៉ាងលោយទៀតគេថតផ្ញើមកបាទអរគុណណាស់អ្នកផ្ញើមកបាទហើយបើសិនជានេះផ្ញើលុយមកមុនក៏បានដែរបញ្ចូលកងធនាគារខ្ញុំមកទៅចាំខ្ញុំបើកងធនាគារមកខ្ញុំប្រាប់បាទលេខ account កងធនាគារផ្ញើចូលកងធនាគារខ្ញុំមកទៅថាបាទលោកចិត្តល្អបាទយកមកហើយខ្ញុំបញ្ចូលទៅបាទកាត់ចូលមូលធិគុណធម៌បផាតែម្ដងបាទនេះសម្រាប់ខ្ញុំបាទគឺខ្ញុំអត់យកទេនិយាយចាំទៅបើសិនជាមក 35% នៃលុយ35លានដុល្លារហ្នឹងគឺខ្ញុំអត់យកទាំងអស់មកខ្ញុំបញ្ចូលទៅមូលធិគុណធម៌បផាទាំងមូលមកបាទព្រោះតែមករៀលខ្ញុំអត់ប៉ះដែរបាទព្រោះមិនមែនលុយខ្ញុំរកបាទ